សុំទេវតាម្ចាស់ទឹកដីនិងវត្ថុស័ក្តិសិទ្ធិព្រមទាំងដួងព្រលឹងដូនតាខ្មែរទាំងអស់ជួយថែរក្សានិងឃុំគ្រងទៅដល់កងកម្លាំងកងទ័ពទាំងអស់ឲ្យមានតែនឹងសុខសวัสดิភាពនិងសូមកុំឲ្យមានបញ្ហាអ្វីទាំងអស់ទៅលើកងទ័ពក៏ដូចជាទឹកដីនៃប្រទេសកម្ពុជាការលះបង់របស់កងទ័ពគ្រប់រូបនៅក្នុងការការពារទឹកដីគឺពិតជាមានតម្លៃនិងមិនអាចកាត់ថ្លៃបានឡើយសូមគោរពទៅដល់ដួងវិញ្ញាណក្ខន្ធរបស់ពុព្វបុរសទាំងអស់នៅក្នុងការលះបង់ជីវិតកម្លាំងកាយនិងចិត្តដ៏អង់អាចក្លាហានដ៏មោះមុតដើម្បីបំពេញនៅកាតព្វកិច្ចនៅក្នុងការការពារទៅដល់ប្រជាជននិងប្រទេសកម្ពុជាទាំងមូលដោយអំណាចនៃបុណ្យកុសលនិងគុណមហាពុព្វបុរសខ្មែរគ្រប់ចំនួនជួយបែកបាច់ថែរក្សាកងទ័ពខ្មែរទាំងអស់ឲ្យមានសុខភាពល្អឈ្នះអស់មានសត្រូវដែលឈ្លានពានទឹកដីសុវណ្ណភូមិនៃយើងនេះនិងជោគជ័យគ្រប់ភារកិច្ច